លោកប៉ែនបូណាបានលើកឡើងថាការដោះលែងឬមិនដោះលែងសមាជិកគណៈបកកម្លាំងជាតិពីរនាក់គឺជាសិទ្ធិរបស់តុលាការអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាបានលើកឡើងថាគម្រោងរបស់សមាជិកគណៈបកកម្លាំងជាតិជួបជុំគ្នានៅចុងខែនេះដើម្បីសម្ដែងមតិដោយសន្តិវិធីនៅលើទីលានប្រជាធិបតេយ្យក្បែរស្ពានឫស្សីកែវដើម្បីឲ្យរដ្ឋាភិបាលដោះលែងសមាជិកខ្លួនពីរនាក់មានអ្នកណាមានសិទ្ធិនោះទេព្រោះអ្វីៗគឺជាឆន្ទានុសិទ្ធិរបស់តុលាការដែលជាអ្នកសម្រេចប៉ុណ្ណោះលោកប៉ែនបូណាបានប្រាប់មជ្ឈមណ្ឌលព័ត៌មានដល់អំពើនៅថ្ងៃទី22មេសានេះថាគ្មានអ្នកណាមានសិទ្ធិទៅបង្កប់បញ្ជាលើប្រព័ន្ធតុលាការនោះទេគឺមានតែតុលាការខ្លួនឯងប៉ុណ្ណោះលោកថាចំណាត់ការផ្លូវច្បាប់ចំពោះបុគ្គលណាដែលប្រព្រឹត្តល្មើសច្បាប់គឺជាឆន្ទានុសិទ្ធិរបស់តុលាការមានតែស្ថាប័នរបស់តុលាការទេដែលជាអ្នកសម្រេចថាបុគ្គលនឹងមានទោសឬគ្មានទោសហើយមានទោសកម្រិតណាគឺតុលាការគ្មានបុគ្គលណាផ្សេងឬក្រុមណាមួយអាចមកទាមទារដាក់សម្ពាធលើតុលាការឲ្យធ្វើតាមចិត្តរបស់ខ្លួនបានទេសូមរំលឹកថាគណៈបកកម្លាំងជាតិកាលពីថ្ងៃទី18មេសាបានចេញសេចក្តីប្រកាសមួយជួបជុំសមាជិកនិងអ្នកគាំទ្រដើម្បីសម្ដែងមតិដោយសន្តិវិធីនៅទីលានប្រជាធិបតេយ្យរយៈពេល3ថ្ងៃជាប់គ្នានៅចុងខែមេសាក្នុងគោលបំណងទាមទារឲ្យរាជរដ្ឋាភិបាលដោះលែងសមាជិករបស់ខ្លួន២នាក់បន្ទាប់ពីត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពី1ខែមុនប៉ុន្តែសម្រាប់គម្រោងជួបជុំគ្នានេះសាលារដ្ឋាភិបាលភ្នំពេញក៏បានអញ្ជើញសមាជិកគណៈបកកម្លាំងជាតិមកពិភាក្សាផងដែរដោយមិនអនុញ្ញាតឲ្យមានការជួបជុំគ្នានោះទេលោកមេតមីភក្តីអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញបានប្រាប់មជ្ឈមណ្ឌលព័ត៌មានដើមអំពីថាការជួបជុំដែលប្រជាក្នុងការសម្ដែងមតិរបស់គណៈបកប្រឆាំងនេះគឺពុំត្រូវបានអនុញ្ញាតនោះទេលោកបានសង្កត់ធ្ងន់ថាគោលបំណងនឹងគឺជាការដាក់សម្ពាធទៅស្ថាប័នតុលាការវាផ្ទុយនឹងក្រមព្រហ្មទណ្ឌលេខ522និង523យើងអត់ឲ្យព្រោះទីលានប្រជាធិបតេយ្យយើងឲ្យសម្ដែងមតិមែនតែសម្ដែងដែលផ្ទុយនឹងច្បាប់យើងមិនឲ្យជាមួយគ្នានោះអ្នកនាំពាក្យដដែលនេះក៏បានផ្ដល់ជាយោបល់ទៅកាន់គណៈបកកម្លាំងជាតិថាប្រសិនបើពាក់ព័ន្ធនឹងស្ថាប័នតុលាការគួរណាទៅស្វែងរកមេធាវីផ្កាយដើម្បីតវ៉ាក្តីនៅតុលាការមិនត្រូវប្រើវិធីផ្សេងមកដាក់សម្ពាធតុលាការបែបនេះនោះទេ